គេលោវល់និយាយទៅបានលើទូរស័ព្ទបងបងខាត់ពេលទេខលទៅអញ្ចឹងចាំពេល break call មកច្រើនមែនតើក៏ចាប់ទទួលអត់តាន់ណាឥឡូវពេលដែលក៏ចាប់និយាយហ្នឹងក៏អាច call មកបានដែរយើងមាន CK ចង់ទទួលបាទអរគុណណា CK ជួយផងតោះតោះពីប្រិមិត្តរបស់យើងកូនចាប់កូនចាប់មុនឲ្យ CK លេខទូរស័ព្ទតោះចាពីប្រិមិត្តរបស់យើងគឺខាងបងឈ្មោះបងតូរ៉ូគាត់ថាអ្នកដែលរៀនខាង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 វិស្វករណាមិញបងអូនស្រីម្នាក់ដែលគាត់ចង់រៀនខាងវិស្វករហើយគាត់ថាអត់មានអ្នកគ្រប់គ្រងអញ្ចឹងគាត់ធ្វើរៀនបែបណាអញ្ចឹងណាគាត់ថាអ្នករៀនវិស្វករតាមដែលគាត់ធ្លាប់រៀនតិចណូបងតិចណូអីគេ Technology បច្ចេកវិទ្យាណាតូរ៉ូនេះរៀនខាង Techno ប៉ុន្តែដឹងទាំងអស់ណបកែតូរ៉ូបាទរៀនខាងប៉ាតចាបងតូរ៉ូណាចាគាត់ថាអញ្ចឹងគាត់តាមដែលគាត់រៀនខាងផ្នែកខាង Techno មកគាត់ថាអ្នកដែលរៀនខាងវិស្វករហ្នឹងគឺត្រូវតែខ្លាំងខាងគណិតរូបគីមីហើយនិងកុំព្យូទ័រត្រូវតែខ្លាំងខាង4មុខហ្នឹងព្រោះត្រូវការប្រើប្រាស់អាហ្នឹងខ្លាំងមែនតើអញ្ចឹងក៏សុទ្ធតែកំពូលកំពូលរូបគីមីគណិតនេះគាត់តែឃើញគ្រូល្វិញមុខណាកូនចាប់និយាយកូនកូនចាប់ឯងអញ្ចឹងត្រូវតែខ្លាំងទាំង4មុខហ្នឹងទៅអាចប្រកែទៅបានជាមួយនឹងវិស្វករហើយមួយទៀតបងតរថាមិញហ្នឹងមានប្រិមត្តយើងថាខ្លាំងខាងរូបគាត់ថាខាងរូបហ្នឹងគឺអូនអាចខិតខំប្រឹងប្រែងរៀនសូត្រទៅក្លាយទៅជាអ្នកសាស្ត្រាចារ្យខាងរូបវិទ្យាឬក៏អាចក្លាយទៅជាអ្នកអគ្គិសនីមួយដ៏ល្អដែលខ្លាំងបាទបាទអរគុណតរបាទមួយទៀតគឺពីខាងបងឈ្មោះថាបងបងបងហេឈ្មោះលោកពូចឹកសំអេងអូចាបាទសូមជម្រាបសួរលោកពូចឹកអេតកូលគាត់ទេអូតកូលគាត់គឺគាត់ឈ្មោះលោកពូសំអេងសំអេងតែលោកពូសំអេងថាគាត់ធ្លាប់ធ្វើជាឱសថបុរាណណាឱសថបុរាណដើម្បីលក់ជូនទៅដល់អតិថិជនទៅដល់មួយឆ្នាំដែលឈឺថ្មិញជាអីចឹងណាទៅពេលញ៉ាំទៅបាត់ដែរប៉ុន្តែដូចជាមិនសូវល្បីអីមិនដឹងទេណាគាត់ធ្វើថាមានតិចនិចបែបណាខ្លះទៅដើម្បីធ្វើអាជីវកម្មនោះវាល្បីទី1ផ្សាយពាណិជ្ជកម្មមានលុយផ្សាយពាណិជ្ជកម្ម23 24និង25បាននិយាយមិនដែរតែចឹងថាកាលណាបើសិនខ្ញុំនិយាយរឿងពាណិជ្ជកម្មនឹងពុបហើយកូនចាប់ឲ្យប្រកាសនេះគឺគាត់អត់ជឿខ្ញុំទេគាត់គាត់ប្រកាសចោលជឿទេគេប្រាប់លេខដើម្បីស្រួលផ្សព្វផ្សាយពាណិជ្ជកម្មហ្នឹងមិនបានពាក្យតែផ្សាយពាណិជ្ជកម្មហ្នឹងមិនបាច់ចាំផ្សាយក្នុងកម្មវិធីរបស់យើងក៏បានដែរគេផ្សាយនៅកន្លែងអីក៏បានដែរផ្សាយក៏បានដែរចាគឺត្រូវណាត្រូវគឺសុំឆ្លើយថាត្រូវចឹងពីប្រគុណចាប់ខែគុណចាប់ខឹងគឺបងត្រូវផ្សាយពាណិជ្ជកម្មទី1ទី2គឺខ្ញុំមានពន្លឹះមួយខ្ញុំឃើញនៅស្រុកគីហើយស្រុកជាងកំពុងតែដើរធ្វើដែលធ្វើប៉ុន្តែមិនសូវច្រើនប្រហែលនេះខ្ញុំឃើញអ្នកដើរលក់ខ្ញុំឃើញនឹងក៏ជាពន្លឹះមួយដើម្បីផ្សព្វផ្សាយក្នុងពន្លឹះមួយដើម្បីផ្សព្វផ្សាយពីផលិតផលរបស់លោកពូគឺការដើរលក់តាមច្រកល្ហកគេហៅថាការលក់ចល័តខ្ញុំខ្ញុំឲ្យឈ្មោះថាការលក់ចល័តអាការលក់ចល័តនោះគឺបានប្រសិទ្ធភាពបងមិនមែនធម្មតាណាពីព្រោះអាតពីម្នាក់ទៅម្នាក់អាម្នាក់ទៅម្នាក់នោះអានោះខ្លាំងតែម្ដងអានោះខ្លាំងណាស់ពីម្នាក់ទៅម្នាក់ម្នាក់ទៅម្នាក់ហ្នឹងតោះ CK CK សុំចេញបរមីគាត់ប្រាប់ថាថ្ងៃហ្នឹងហ្នឹងគឺខួបរបស់មិត្តភ័ក្តិគាត់ដែលជាប្រធានធនាគារមួយនៅ ACB បាទបាទប្រធានសាខាប្រធានសាខាគាត់ថាឥឡូវគាត់បានទៅទេហើយមិត្តភ័ក្តិគាត់ខឹងគាត់អីចឹងចង់ឲ្យបងវិជ័យជូនពរថ្ងៃខួបកំណើតមិត្តភ័ក្តិគាត់ផងបាទជូនពរដល់ឲ្យសុខភាពល្អសំណាងល្អហើយឲ្យតិចតិចណកំខំអីបរមីមកជូនពរធ្វើម៉េចឥឡូវជូនពរ Happy birthday to you Happy birthday to you Happy birthday Happy birthday អត់ហ៎ Happy birthday to you អេតែពេលមិននេះគឺជាកម្មវិធីដាំដើមជីវិតហើយខំជើញមកថានិយាយសិក្សាស្មានតែត្រឹមត្រូវណោះដឹងដោយទឹកកន្លះកអមចឹងទៀតឈប់លេងគេសេរីឯងមកដល់កាត់ប្រកាច់ទេបាទអរគុណដល់តតតទៅទៀតមកពីបងប្រុសម្នាក់គាត់បានប្រាប់ឈ្មោះទេគាត់ប្រាប់ថាគាត់ជាមនុស្សដែលអត់អាណប់គេទេហើយឲ្យតែពេលគាត់ខឹងគឺគាត់ដើរចេញហ្មងហើយគាត់ក៏អត់គុំគេដែរហើយគាត់ចង់សួរបងវិជ័យថាតើថ្ងៃក្រោយទៅគាត់អាចទទួលបានភាពជោគជ័យឬបរាជ័យអូអានេះជោគជ័យតែម្ដងណោះនេះបែបនេះគឺជោគជ័យតែម្ដងពីព្រោះយើងអត់ត្រូវផ្ដោតអីទៅលើអាកំហឹងនឹងទេពីព្រោះកំហឹងនឹងវាទាញយើងទៅក្រោយគឺអត់ផ្ដោតទៅលើកំហឹងទេគឺយើងដើរទៅមុខដើរទៅមុខដើរទៅមុខហើយអត់មានអីត្រូវឈប់ធ្វើសត្រូវរបស់យើងអត់មានត្រូវឈប់នឹងកំហឹងរបស់យើងនឹងឯណោះចា៎មួយទៀតគឺពីខាងប្រិមត្តរបស់យើងមកពីកពតបងសួរមកច្រើនចេះធ្វើម៉េចដើម្បីឲ្យក្លាយទៅជាសិស្សពូកែក្លាយទៅជាមនុស្សក្លាយទៅជាធនធានមនុស្សដ៏ម្នាក់ដែលខ្លាំងមិនម្នាក់ក្លាយទៅជាធនធានមនុស្សដែលខ្លាំងហើយចំណេះដឹងដែលយើងរៀនចប់ ព្ទពីខាងប្រទេសកម្ពុជារបស់យើងមានការទទួលស្គាល់ច្រើនពីខាងសំណាក់បរទេសបាទខ្ញុំនិយាយអំពីរឿងដែលថាធនធានមនុស្សដែលសំខាន់នោះខ្ញុំធ្លាប់បាននិយាយហើយគឺមានតាំងពីកម្លាំងកាយកម្លាំងចិត្តកម្លាំងបញ្ញាកម្លាំងស្មារតីលក្ខនិងលក្ខសុខភាពអីលក្ខនិងលក្ខខ្ញុំបាននិយាយកាលពីមុនច្រើនដងហើយប៉ុន្តែនៅក្នុងគំនិតមួយនេះគឺជាការវិភាគមនុស្សប្រើមនុស្សដែលខ្ញុំកំពុងតែធ្វើសភៅហ្នឹងហើយយកទៅឲ្យគេបោះពុំហើយប្រហែលជាមួយអាទិត្យពីរអាទិត្យអីទៀតនឹងចេញសភៅហ្នឹងគឺមានឈ្មោះថាយុទ្ធវិធីនៃការវិភាគមនុស្សហើយនិងការប្រើមនុស្សសភៅនេះគឺចំណាយពីច្រើនមែនទែនដើម្បីឲ្យមានការត្រួតពិនិត្យពីព្រោះខ្ញុំធ្វើសភៅមកអត់មានការត្រួតពិនិត្យទេដល់ពេលអញ្ចឹងគឺសភៅខ្ញុំអត់ល្អដូចថាវាខ្វះនេះខ្វះនោះណាប៉ុន្តែឥឡូវគឺមានឲ្យមិនជួយគេទេគឺឲ្យគេជួយត្រួតពិនិត្យមកដើម្បីធ្វើឲ្យល្អគឺសភៅនោះគឺមានចំណងជើងថាយុទ្ធវិធីនៃការវិភាគមនុស្សប្រើមនុស្សគេនិយាយថាឲ្យមើលនឹងចេះជ្រើសរើសយកនៅធនធានមនុស្សពាក្យថាធនធានមនុស្សនៅក្នុងសិល្បៈនៃការប្រើមនុស្សនោះគឺមានន័យថាធនធានមនុស្សនោះគឺជាមនុស្សដែលចេះរៀនពីគេដែលថ្មីថ្មីកូនចាប់ចេះរស់នៅជាមួយគេចេះរៀនពីគេដែលថ្មីថ្មីចេះបត់បែនតាមកលៈទេសៈចេះសម្រាកខ្លួនតាមកលៈទេសៈហ្នឹងអាហ្នឹងគេឲ្យឈ្មោះថាធនធានមនុស្សដែលប្រសើរឲ្យតែមនុស្សណាចេះដាក់ខ្លួនហើយរៀនសូត្រពីគេជាប្រចាំនឹងឲ្យឈ្មោះថាធនធានមនុស្សជាប្រចាំធនធានមនុស្សដែលប្រសើរសម្រាប់ប្រទេសជាតិសម្រាប់អង្គភាពនិងសម្រាប់សកលលោកគឺជាមនុស្សដែលចេះបើកចិត្តចេះរៀនអីដែលថ្មីថ្មីពីបណ្ដាប្រទេសទាំងឡាយតាមកពីមកមកភេគាត់សួរថាពេលគាត់ខឹងគាត់ចូលចិត្តស្រែកអាឡេអាឡូឲ្យគេស្រែកកំហុសឲ្យគេអញ្ចឹងគាត់ថាគាត់ចង់សួរបងវិជ័យថាធ្វើម៉េចទៅបានពេលខឹងនឹងរងាប់អារម្មណ៍ឲ្យនៅស្ងៀមណាបាទនៅស្ងៀមនឹងគឺចាប់ផ្ដើមដកដង្ហើមវិញដកដង្ហើមវែងវែងចេញវែងចូលវែងចេញវែងចូលវែងនៅពេលដែលយើងដកដង្ហើមដើម្បីឲ្យទទួលបានផលាំងកម្លាំងនៃជីវិតរបស់យើងធម្មពលនៃជីវិតរបស់យើងនោះគឺនៅពេលដែលយើងដកដង្ហើមវែងគឺឲ្យសតិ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 ស្គាល់សតិសិខេស្គាល់សតិសតិនឹងតែមកថាម៉េចសតិនឹងមកពីអារម្មណ៍សតិនឹងគឺជាការចាប់សតិនឹងគឺជាការចាប់ណាប្រែខ្លីមកសតិនឹងគឺជាការចាប់ខណៈពីដែលយើងដកខ្យល់ចូលឆ្វាច់គឺឲ្យសតិរបស់យើងទៅចាប់ក្នុងខ្យល់រុកត្របាញ់នឹងតែម្ដងហើយនៅពេលដែលយើងដកខ្យល់ចេញគឺឲ្យសតិរបស់យើងរុកត្របាញ់នៅក្នុងខ្យល់នឹងតែម្ដងអានឹងក៏ឲ្យឈ្មោះថាសតិយើងដកហើយគឺនឹងស្ងៀមដកចេញចូលចេញចូលដោយសតិរបស់យើងនៅពេលនេះគឺយើងស្ងប់បានកម្លាំងធម្មពលជីវិតខ្លាំងមែនទែនកូនចាប់អីបាទលឿនចាមួយទៀតគឺពីព្រេងរបស់យើងក៏អត់ចង់សួរបោជ័យតតងទៅនឹងរឿងការរកស៊ីបន្តិចតែហើយនៅខាងស្គុនដើម្បីធ្វើឲ្យការរកស៊ីនឹងរីកចម្រើនខ្លាំងតើយើងត្រូវតែមានអីគេខ្លះដើម្បីអភិវឌ្ឍក៏ដូចជាគេហៅថាអភិវឌ្ឍឲ្យការលក់ដូររបស់យើងនឹងកាន់តែរីកចម្រើនខ្លាំងទៅខ្លាំងទៅព្រោះគាត់រកស៊ីយូរហើយក្រក៏មិនក្រមានក៏មាននៅតែប៉ុណ្ណាទ្រាំមែនតើអ្នកដែលរកស៊ីនឹងគឺត្រូវតែទ្រាំមែនតើអ្នកដែលរកស៊ីបានជោគជ័យទាំងឡាយគឺខ្ញុំសូមមេត្តាថាបិទបញ្ជុបន្តិចសិនណាខ្ញុំសូមនិយាយពីរឿង technique នៃដែលការរកស៊ីតិចៗសម្រាប់គ្នាយើងទាំងអស់គ្នាណាបិទបញ្ជុថាពីព្រោះគាត់បានជោគជ័យដល់ពេលគាត់បានជោគជ័យខ្លាំងទៅគាត់អត់ស្ដាប់យើងទេណាគាត់ហើយដល់ពេល technique របស់ខ្ញុំនោះគឺជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្វើការក្តីដែលខ្ញុំធ្វើជា business នៅខ្លួន business នៅចំពោះខ្លួនឯងក្តីនោះគឺខ្ញុំសូមជម្រាបថាការរកស៊ីនឹងតតែគ្រប់គ្រងប្រព័ន្ធណការដែលរកស៊ីនឹងត្រូវតែគ្រប់គ្រងប្រព័ន្ធកុំអាគិតតែរឿងលុយណខ្ញុំប្រាប់ឯថាការដែលរកស៊ីខ្ញុំប្រាប់អ្នកដែលជឿខ្ញុំនេះអ្នកដែលអត់ជឿខ្ញុំក៏គាត់ស្ដាប់ទៅគាត់មិនចាំបាច់ចាំធ្វើក៏បានដែរតែរកស៊ីនឹងក៏ឲ្យគ្រប់គ្រងប្រព័ន្ធហ្មងឲ្យតែគ្រប់គ្រងប្រព័ន្ធបានល្អលុយនឹងក៏វាចូលមកតែម្ដងកុំអាគិតតែពីរឿងលុយនឹងកុំអាគិតតែពីរឿងលុយនឹងយើងរកស៊ីយើងចង់បានអីគេកុំចាប់យើងចង់បានលុយអានឹងទទួលស្គាល់ហើយណបើមិនអត់បានលុយយើងទៅរកស៊ីធ្វើអីមែនទេវាមិនដែរដែលមួយដែលរកស៊ីមិនចង់បានលុយគ្មានដណាម្នាក់ដែលចុះសង្គ្រាមហើយមិនចង់បានក្បាលរបស់សត្រូវមែនទេតែចុះក្នុងសង្គ្រាមប្រកាសជាចង់បានក្បាលរបស់សត្រូវតែមានន័យថាបើសិនជាយើងរកស៊ីយើងប្រកាសជាចង់បានដុល្លារហ្នឹងមកប៉ុន្តែការគ្រប់គ្រងប្រព័ន្ធឲ្យល្អគឺគឺលុយនឹងវាហូរចូលពីព្រោះអីទាំងអស់លុយនោះគឺវារត់ចូលតាមប្រព័ន្ធយើងមិនមែនរត់ចូលតាមអីដែលយើងគិតថាឲ្យតែលុកទៅដឹងតែដាច់យើងមិនរត់ចូលតាមហ្នឹងទេតាមពិតទៅគឺលុយគឺរត់ចូលតាមប្រព័ន្ធទីផ្សាររបស់យើងល្អប្រព័ន្ធនៃការធនធានមនុស្សរបស់យើងល្អការធ្វើពាក់ល្អការនិយាយស្ដីជាមួយនឹងអតិថិជនអីល្អនៅពេលដែលយើងគ្រប់គ្រងប្រព័ន្ធហ្នឹងទាំងអស់ល្អនៅពេលហ្នឹងគឺលុយគឺវារត់ចូលតាមប្រព័ន្ធយើងមិនមែនរត់ចូលមកទៅតាមទំនិញហ្នឹងទេប៉ុន្តែវារត់ចូលមកតាមប្រព័ន្ធខ្ញុំចាំថាការដែលលុយរត់ចូលនោះគឺរត់ចូលតាមប្រព័ន្ធតាចាមួយទៀតគឺប្រាប់មកពីខាងអ្នកមីងឈ្មោះអ្នកមីងចន្ទថនគាត់ចង់សួរបកចេះថាចេះបកចេះនិយាយតទៅមួយការអភិវឌ្ឍខ្លួនតទៅមួយនឹងការឈ្នះអីអញ្ចឹងណាការអភិវឌ្ឍខ្លួនទៅមុខទៅមុខទៅមុខអ្នកមីងចង់សួរមួយដែរអ្នកមីងថាអ្នកមីងរស់នៅរស់ស៊ីហ្នឹងគឺវា30ឆ្នាំមកហើយអ្នកមីងរស់ស៊ីជាការងារ ងារហ្នឹងអ្នកមីងពិតជាមានអារម្មណ៍ថាធុញទ្រាន់មួយការងារហ្នឹងខ្លាំងណាស់ព្រោះវាអត់មានរីកចម្រើនអីសោះនៅតែប៉ុណ្្នឹងហើយកូនអ្វីដែលធ្វើអ្នកមីងចាប់ខ្លាំងបំផុតហ្នឹងគឺកូនសុំទិញម៉ូតូអ្នកមីងអត់មានលុយទិញម៉ូតូឲ្យកូនជិះសូម្បីតែមួយគ្រឿងមានមួយផ្ទះហ្នឹងគឺមានម៉ូតូតែមួយគ្រឿងគាត់គឺជិះគាត់ឪពុកមួយគ្រួសារហ្នឹងគឺប្រើម៉ូតូតែមួយគ្រឿងឯងហើយកូនរៀនដល់ថ្នាក់ទី11 12ហើយគ្នាដល់3 2 3នាក់ណាហើយគ្រាន់តែគ្នាថាសុំទិញម៉ូតូដើម្បីដឹកគ្នាទៅសាលាអីអញ្ចឹងទៅណាក៏មិនបានទិញឲ្យគ្នាអត់មានលុយគ្រប់សម្រាប់ទិញហ្មងដល់ថ្នាក់កូនហ្នឹងគឺជិះម៉ូតូដោយសារមិត្តភក្តិរហូតហើយធ្វើឲ្យគាត់ហ្នឹងមានអារម្មណ៍ថាអូហេតុអីក៏ធ្វើម្ដាយគេដែរមិនក៏គ្រាន់តែម៉ូតូមួយគ្រឿងទិញឲ្យកូនជិះគ្នាដល់តែ3នាក់ណាគឺរកលុយទិញអត់បានគាត់ថាគាត់មានអារម្មណ៍ថាហេតុអីក៏ការងាររបស់គាត់គាត់ជាអ្នកលក់អីវ៉ាន់នៅផ្សារដែរហើយសមឲ្យគាត់ជាកម្មករសំណង់នៅលក់អីវ៉ាន់នៅផ្សារប៉ុន្តែលក់តិចតួចហ្នឹងបើចេះលក់អីមួយជើមួយកញ្ជើអញ្ចឹងទៅហើយគាត់សួរថាធ្វើម៉េចទៅធ្វើម៉េចដើម្បីឲ្យខ្លួនគ្រួសារនេះមានការរីកចម្រើនកំសត់នៅក្នុងបន្ទាត់នៃភាពក្រីក្របែបហ្នឹងគឺគាត់អត់ដូចជាចង់រើបំរាមខ្លាំងតែគាត់រើមក30ឆ្នាំដែរវាអត់រីកចម្រើនអីសោះតាមពិតទៅគឺនិយាយដដែលទៅរកភាពពី3ឆ្នាំមុនដែលយើងនិយាយគ្នាតទៅទៅនឹងកលឹះនានាផងរហូតដល់ពីបច្ចុប្បន្នខ្ញុំសង្ខេបជូនបាទនិយាយអំពីរឿងក្រទី1តែខ្ញុំនិយាយអំពីក្រណាតាមពិតអាការកើតមកជាអ្នកក្រហ្នឹងគឺសប្បាយចិត្តចាហើយអីក៏សប្បាយចិត្តងំអ្នកក្រលឺថាវជ័យឡាអ្នកក្រកើតមកគឺជាមនុស្សដែលមានបុណ្យមែនទែនអ្នកក្រកើតមកក៏មានបុណ្យអ្នកក្រនៅក្នុងទីក្រុងភ្នំពេញក្តីអ្នកក្រនៅតាមជនបទក្តីអ្នកក្រកើតមកគឺមានបុណ្យអ្នកក្រកើតមកគឺមានសំណាងអ្នកក្រកើតមកគឺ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 មានន័យថាទេវតាមានន័យថាបើយើងជឿទេវតាណាមានទេវតាមានព្រះព្រហ្មដូចដែលយើងជឿមានវាសនាដូចដែលយើងជឿមានអីដូចដែលយើងជឿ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 នោះកំពុងតែដាក់នៅហ្គេមមួយគេហៅថាហ្គេមជីវិតមួយដាក់នៅហ្គេមជីវិតមួយដែលអ្នកមានអត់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 មានមេរៀនហ្នឹងចាអត់បានរៀនមេរៀនអត់បានរៀនមេរៀនមួយណ៎ដែលអ្នកមានទាំងឡាយហ្នឹងគឺគាត់កើតមកហ្នឹងគឺគាត់អត់បានរៀនអាហ្នឹងហើយអ្នកក្រហ្នឹងគឺមានបុណ្យត្រង់ថាគេដាក់អាមេរៀននឹងឲ្យគេដាក់អាមេរៀននឹងឲ្យមានន័យថាអ្នកក្រហ្នឹងគឺសំណាងមែនតើចំណុចទីហេតុអីបានជាក្រដល់ចំណុចទីហេតុអីបានជាក្រខ្ញុំនិយាយអំពីអត្តចរិតរបស់អ្នកក្រហើយនិងអត្តចរិតរបស់អ្នកមានប្រិមិត្តខ្ញុំណែនាំទៅអានសភៅមួយដែលល្អមែនទែនហើយសភៅនោះគឺប្រហែលជាអត់មានលក់នៅក្នុងស្រុកខ្មែររបស់យើងនេះថ្ងៃណាមួយគឺខ្ញុំនឹងបកប្រែអាចជាបកប្រែសភៅនោះហើយឬមួយក៏ដាក់លក់ជាភាសាអង់គ្លេសប៉ុន្តែឥឡូវកំពុងតែចាត់ចែងកំពុងតែចាត់ចែងរៀបចំហើយសភៅនោះគឺមានចំណងជើងថា How to Get Rich វិធីសាស្ត្រដើម្បីក្លាយទៅជាអ្នកមានរបស់ Donald Trump Donald Trump គឺជាអ្នកដែល business ដែលកំពូលទាំងឡាយនោះគឺគេទទួលស្គាល់គាត់មែនទែនហើយនឹងកំពូលអ្នកមានមួយនៅប្រទេសកូរ៉េខាងត្បូងដែលគាត់មានឈ្មោះថាគឹមវូឆុងនឹងទាំងអស់នឹងហើយគឺសង្ខេបវគ្គបណ្ដុះបណ្ដាលរបស់ខ្ញុំដែលខ្ញុំបានបង្រៀនក្តីដែលខ្ញុំបានទទួលបទពិសោធន៍ពីលោកគ្រូអ្នកគ្រូនៅក្នុងសកលលោកតាក់ទងទៅនឹងការធ្វើពាណិជ្ជកម្មក្តីតាក់ទងទៅនឹងវគ្គបណ្ដុះបណ្ដាលនានាដែលតាក់ទងទៅនឹងផ្នត់គំនិតអ្នកមានអ្នកក្រផ្នត់គំនិតអ្នកជោគជ័យផ្នត់គំនិតអ្នកមិនជោគជ័យនឹងក្តីគឺសង្ខេបមកអ្នកក្រនោះគឺគាត់ជឿលើព្រហ្មលិខិតអ្នកក្រនោះក៏គាត់ជឿទៅលើរឿងខាងក្រៅដល់ពេលអត្តចរិតរបស់អ្នកមាននោះគឺជឿទៅលើខាងក្នុងអត្តចរិតរបស់អ្នកមាននោះគាត់ជឿទៅលើខាងក្នុងចំណុច2ចំណុច3ដល់ពេលអ្នកក្រនោះគាត់គិតថាមានតែផ្លូវនេះដែលរកលុយបានគាត់ចាប់យល់ទេមានន័យថាមានតែផ្លូវធ្វើការសំណងទេដែលរកលុយបានមានតែការលក់ដូរមកកាជឿហ្នឹងទើបអាចរកលុយបានគាត់ថាមានតែមួយផ្លូវហ្នឹងដែលអាចរកលុយបានប៉ុន្តែអ្នកមានគេគិតមិនគាត់ចាប់អ្នកដែលមានលុយគេគិតមិនគេគិតថាគ្រប់ផ្លូវទាំងអស់សុទ្ធតែលុយបងស្រីសំចាំឲ្យកន្លែងហ្នឹងចំណុចទី3ណាចំណុចទី3នោះអ្នកក្រគេគិតថាមានតែផ្លូវហ្នឹងឯងគាត់គិតថាមានតែរៀនហ្នឹងឯងទើបអាចរកលុយបានគាត់គិតថាមានតែរិចទឹកហ្នឹងដើម្បីយកលុយហ្នឹងមកឯងមានតែការរត់ម៉ូតូឌុបមានតែការធាក់ស៊ីក្លូហ្នឹងឯងទើបអាចរកលុយបានក៏ប៉ុន្តែអ្នកមានហ្នឹងគេអត់គិតអញ្ចឹងឯងអ្នកដែលមានលុយណាអ្នកដែលអាចរកលុយណាប្រិមិត្តនៅក្នុងសកលលោកអ្នកដែលគេធ្វើរកស៊ីណាអ្នកដែលគេរកស៊ីគេអត់រកស៊ីអាជីពតែមួយឯងប្រិមិត្តជឿខ្ញុំប្រិមិត្តជឿខ្ញុំឲ្យជឿលើខ្លួនឯងប្រិមិត្តដើរ search ទៅបរទេសក្តីប្រិមិត្តដើរ search នៅក្នុងស្រុកខ្មែររបស់យើងអ្នកដែលគេរកស៊ីគេអត់អាចធ្វើអាជីវកម្មតែមួយបានទេគេអត់អាចធ្វើអាជីវកម្មតែមួយបាននៅក្នុងនោះគឺគេមានគេហៅថាវត្ថុបំរុងឬក៏ផលិតផលបំរុងឬក៏ការងារបំរុងអីស្អីទាំងអស់គឺអត់អាចមានតែមួយបានទេប្រិមិត្តអ្នកដែលមានការងារមួយអ្នកដែលមានការងារមួយអ្នកដែលមានអាជីវកម្មតែមួយនៅក្នុងលោកនេះគឺអត់មានទេនៅក្នុងលោកនេះគឺអត់មានការងារប៉ុន្តែគាត់អត់ដឹងថាគាត់កំពុងតែធ្វើអីដើម្បីឧបត្ថ ខំការងារហ្នឹងហើយទៅគាត់អត់ដឹងប៉ុន្តែចង់និយាយថានៅក្នុងលោកនេះបើសិនជាមានតែការងារមួយបើសិនជាមានអាជីវកម្មមួយតែមួយនៅក្នុងដៃការលក់ដូរតែមួយនៅក្នុងដៃមានន័យថាបុគ្គលហ្នឹងគឺអត់ឆ្លាតទេបុគ្គលហ្នឹងគឺអត់រីកចម្រើនអនាគតទេបុគ្គលហ្នឹងគឺអត់ទទួលបានជោគជ័យចំណុចទី3នេះខ្ញុំចង់និយាយថាអ្នកមានគឺគិតតែគ្រប់ផ្លូវទាំងអស់គឺអាចរកលុយបានប៉ុន្តែអ្នកក្រគាត់គិតថាមានតែមួយប្រឡោះហ្នឹងអាចរកលុយបានអញអត់អាចមានប្រឡោះដទៃទៀតដើម្បីអាចរកលុយបានទេចំណុចជាចំណុចអ្នកដែលអត់លុយនិងចំណុចដែលមានលុយចំណុចដែលមានលុយមួយទៀតគឺចំណុចទី4ណោះចំណុចទី4ដែលចង់និយាយសង្ខេបមួយនោះគឺអ្នកក្រគាត់គិតថាអ្នកក្រគាត់គិតថាចំណុចដែលកើតលុយនោះគឺពិបាកគាត់គិតថាចំណុចដែលកើតលុយនោះគឺពិបាកចំពោះអ្នកសូមអធិស្ឋានខ្ញុំឲ្យឈ្មោះថាអ្នកក្រអ្នកនេះតាមពិតទៅខ្ញុំកូនអ្នកក្រឡាហាមជាងគេជាទីបំផុតតែខ្ញុំគុណមិនអ្នកចេះអីទេខ្ញុំគឺជាអ្នកល្ងងជាងគេបំផុតដែរប៉ុន្តែខ្ញុំចង់ប្រៀបធៀបអាកន្លែងនោះគឺបទពិសោធន៍ដែលចេញមកគឺអញ្ចឹងដែលចេញមកពីអ្នកក្រដែលចេញមកពីអ្នកវេទនាដែលចេញមកពីអ្នកអត់ចេះនេះគឺរហូតមកដល់ពេលហ្នឹងគឺខ្ញុំសូមជម្រាបថាអាកលិះទាំងអស់ហ្នឹងឯងដែលអភិវឌ្ឍនៅជីវិតរបស់ខ្ញុំដែលអភិវឌ្ឍនៅជីវិតសហការីរបស់ខ្ញុំក្រុមការងាររបស់ខ្ញុំដែលខ្ញុំហ៊ានធានាថាអាកលិះទាំងអស់ហ្នឹងឯងដែលធ្វើឲ្យជីវិតមានការរីកចម្រើនដែលធ្វើឲ្យអាជីវកម្មរបស់យើងមានការរីកចម្រើនដែលធ្វើឲ្យក្រុមគ្រួសាររបស់យើងមានការរីកចម្រើននោះគឺតកតងទៅនឹងកលិះនៃជីវិតហ្នឹងឯងកលិះទី4គឺខ្ញុំឲ្យឈ្មោះថាអ្នកក្រហ្នឹងគាត់អ្នកដែលអត់លុយនោះគាត់គិតថាធ្វើការងារដើម្បីលុយគាត់ថាធ្វើការងារដើម្បីលុយគាត់ធ្វើការងារនេះគឺដើម្បីលុយប៉ុន្តែអ្នកមានគេអ្នកដែលគេចង់បានជោគជ័យអ្នកដែលគេចង់បានលុយច្រើននេះគឺគេអត់ធ្វើការងារដើម្បីលុយទេគេអត់ធ្វើការងារដើម្បីលុយប្រិមិត្តកាលណាបើសិនជាយើងធ្វើការងារដើម្បីលុយអីណាគឺយើងបានតែលុយតែប៉ុណ្្នឹងឯងយើងបានលុយតែប៉ុណ្្នឹងឯងអនាគតទៅយើងអាចយកអាចចំណេះដឹងអាបទពិសោធន៍របស់យើងអាការចេះដឹងរបស់យើងទៅរកលុយឲ្យច្រើនច្រើនបានទេនឹងគឺជាចំណុចទី4ចំណុចទី5សំខាន់បំផុតគឺគឺអ្នកដែលអត់លុយនោះគេអត់ជឿលើខួរក្បាលរបស់គេគេអត់ជឿទៅលើការគិតរបស់គេប៉ុន្តែអ្នកមានគេគិតទៅលើខួរក្បាលរបស់គេគេជឿទៅលើការគិតរបស់គេការគិតរបស់គេគឺជារោងចក្រផលិតលុយគឺជាស្ថានីយ៍មួយដើម្បីផលិតលុយគឺជាគេហៅថារោងចក្រឬក៏ជាស្ថានីយ៍មួយដើម្បីចាប់យកលុយឧបមាថាគេគិតថាវិធីនេះគឺរកលុយអាការគិតបែបនេះគឺរកលុយយើងគេដើរទៅធ្វើតែម្ដងប៉ុន្តែអ្នកក្រគាត់អត់ជឿទៅលើការគិតរបស់គាត់ទេគាត់ជឿថាទៅលើលុយគាត់ជឿថាគាត់ជឿទៅលើរឿងអីដែលផ្សេងដើម្បីបានលុយប៉ុន្តែអ្នកមានអ្នកដែលមានលុយអ្នកដែលឆ្លាតទៅក្នុងការរកលុយគេនិយាយគេគិតថាគេគិតថាខួរក្បាលរបស់គេការគិតរបស់គេនោះគឺជារោងចក្រផលិតលុយអេវ៉ាំង លបងចាអរគុណអនុញ្ញាតសម្រាប់មួយផ្លែសិនលោកអ្នកដែលចង់ផ្សព្វផ្សាយពាណិជ្ជកម្មចង់ទិញនៅផលិតផល Fiber និងស្ករគ្រាប់បញ្ឈប់បារីតើដល់លេខទូរស័ព្ទបើគុណចាប់បាន010 23 24និង25អរគុណអនុញ្ញាតសម្រាប់មួយផ្លែសិនទីនេះត្រឡប់មកវិញហើយលេខទូរស័ព្ទដែលអាចចូលរួមកម្មវិធី092 60 98 98និង067